ំនួរសួរភ្លាមត្រូវឆ្លើយលឿនបំផុតណាបាទតើអ្នកមានអារម្មណ៍ដំបងបែបណានៅពេលដែល CDN បាននាំរឿងកម្មវិធី MasterChef ខ្មែរខ្ញុំភើបសบายបាទប៉ះសិនបាទអ្នកវងវិញនៅក្នុងព្រៃហើយទូរស័ព្ទរបស់អ្នកគ្មានសេវាតើអ្នកនឹងធ្វើអ្វីជាមួយស្មាតហ្វូនរបស់អ្នកថតវីដេអូទុកអូសំណួរជាបន្តហេតុអីបានជាជ្រើសរើសប្រើម៉ាស៊ីនវាយម្សៅអេឡិចត្រូឡាក់សម្រាប់ធ្វើនំខេករបស់អ្នកដោយសារពេលដែលយើងវាយជាមួយម៉ាស៊ីនហ្នឹងទៅនំរបស់យើងចេញមកល្អស្រួយជាឆាញ់អូហូខ្ជូតណាស់លោកអើយប៉ះសិនជាពេលហ្នឹងលក្ខពងរបស់ធ្វើនំខេកជាមួយនឹងម៉ាស៊ីនអេឡិចត្រូឡាក់គេហត់តលួយហ្នឹងចូលចិត្តមើលគេធ្វើម្ហូបទេចូលចិត្តអង្គុយញ៉ាំទេបាទនិយាយទៅចូលចិត្តមើលចឹងបាទប៉ះសិនបាទអ្នកជាប់នៅលើកោដាច់ច្រយ៉ាតែឯងតើអ្នកចង់ញ៉ាំអ្វីជាងគេចង់ញ៉ាំស្តេកអីនឹងលោកកោមានស្តេកដែរ